Hãy subscribe cho kênh TKa Life để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh TKa Life để không bỏ lỡ những video hấp dẫn. បាទជាពិសោប្រិមត្តទូរទស្សនិកជនដែលកំពុងទទួលស្នាការផ្សាយផ្ទាល់របស់អង្គភាពសាព័ត៌មាន CNU បាទនៅវេលាម៉ោង 12:13 នាទីបាទឈានចូលថ្ងៃទី30ខែឧសភាបាទឆ្នាំ2021តែម្ដងមានករណីដែលទទួលបានបឋមគឺរថយន្តបាទបុកជាមួយនឹងម៉ូតូបាទឲ្យរត់បណ្ដាលឲ្យស្ត្រីម្នាក់បាទស្លាប់បាទយ៉ាងអនធម៌តែម្ដងបាទប្រិមត្តដែលកំពុងទទួលស្នាបាទឥឡូវនេះប្រិមិត្តដែលខ្ញុំបានមកដល់ទីតាំងចំណុចបាទដែលកាត់ហែកខាងលើនេះដែលយើងឃើញហើយបាទប្រិមិត្តកំពុងតែបកកោការផ្ជាប់ផ្អើខាងមេទៀននឹងតែម្ដងបាទនៅទល់មុខនឹងបាទសាលាហ៊ុននាងនឹងតែម្ដងប្រិមិត្តដែលយើងឃើញហើយស្ត្រីម្នាក់បាទស្លាប់យ៉ាងអនធម៌នឹងតែម្ដងបាទស្រីមុខនឹងគឺត្រូវថាសមត្ថភាពបាទប្រិមិត្តនេះគឺជាបាទម៉ូតូបាទរបស់គាត់តែម្ដងប្រភេទបាទស៊ូមឺបាទបណ្ដាលឲ្យគាត់ស្លាប់បាត់បង់ជីវិតបាទនៅតាមបណ្ដោយនេះផ្លូវហ្មងកូនបាទអញ្ចឹងបាទហើយយើងឃើញថាបាទមិនទាន់ដឹងថាក្រុមគ្រួសារសាច់ញាតិរបស់គាត់នៅតាណាទេបាទយើងឃើញថាម៉ូតូរបស់គាត់បាទកំពុងតែបាទនៅទីតាំងនេះហើយយើងទទួលបានបឋមនោះគឺបាទមានរថយន្តបាទបុករត់តែម្ដងសាកសពគឺនៅមកដល់មុខសាលាមុខកន្លែងតែម្ដងបាទមានអារម្មណ៍មិនត្រឹមដែរព្រឹមម្ដាយកំពុងទៅទស្សនាឥឡូវនេះយើងមកមើលនេះរថយន្តវិញម្ដងណាបាទហើយយើងឃើញថាបកកោការភ្ជាប់អើបាទខ្លាំងបាទមានទៀនតែម្ដងពីសំណាក់បងប្អូនប្រជាពលរដ្ឋរបស់យើងបាទអូយកនេះបាំងបាត់ហើយបាទប្រិមត្តដែលកំពុងទទួលសនានេះគឺជារថយន្តដែលបានបុកស្ត្រីបាទម្នាក់បាទបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតបាទប្រភេទរថយន្តស្រីទំនើបដែលពាក់ផ្លាកលេខភ្នំពេញបាទ PBK បាទ19 និង 37បាទហើយយើងឃើញថាបាទស្ត្រីខាងលើនេះគឺស្លាប់បាយ៉ាងអនធម៌តែម្ដងបាទឥឡូវនេះយើងឃើញហើយបាទកំពុងតែបកកោការផ្ជាប់អាមានទៀននៅក្នុងសង្កាត់ផ្សារដំតកៅបាទខណ្ឌចំការមួនបាទរាជធានីភ្នំពេញបាទដោយរថយន្តនេះគឺបាក់បោដោយជនជាតិចិនបាទនេះគឺជារថយន្តបាទមួយគ្រឿងហើយយ៉ាងណានោះយើងឃើញថាមិនទាន់ដឹងថាស្ត្រីខាងលើមានក្រុមគ្រួសារសាច់ញាតិរបស់គាត់ដឹងនៅឡើយបាទបងប្អូនវិជីវរដ្ឋគប់មើលយើងមើលបាទប្រិមិត្តនេះបាទបណ្ដាលឲ្យបែកកញ្ចក់ខ្ទេចនឹងតែម្ដងដោយសារតែគាត់បានបុកស្ត្រីម្នាក់បាទស្លាប់យ៉ាងអនុជអធមនឹងតែម្ដងបាទនៅក្នុងសង្កាត់ផ្សារដំកោបាទខណ្ឌចំការមួនបាទរាជធានីភ្នំពេញប្រិមិត្តយើងទៅមើលបាទស្ត្រីម្នាក់បាទវិញម្ដងបាទតែគាត់បានស្លាប់មិនទាន់ដឹងថាក្រុមគ្រួសាររបស់គាត់នៅតាណាទេបាទហ្នឹងហើយបងអរគុណច្រើនបងហ្នឹងហើយយើងទទួលបានណាបងបុកអូសដល់4ស្តុបអូបាទហើយឥឡូវនេះគឺគាត់បានបាត់បង់ជីវិតបាទបាត់ទៅហើយហើយក៏សូមចូលរួមបាទរំលែកទុកបាទដល់ក្រុមក្រមនេះផងដែរនោះបាទសពស្ត្រីខាងលើបាទនៅវិញក្មេងទេបងប៉ុន្តែយើងក៏មិនទាន់ដឹងក្រុមគ្រួសារគាត់នៅតាណាដែរអូរន្ធត់មែនទែនបាទប្រិមិត្តហើយឥឡូវនេះគឺយើងមិនអាចប្រចាំងនៃសភាពសពបានណាបាទយើងមើលទាំងអស់គ្នានោះគឺជាសពរបស់គាត់បាទដែលត្រូវបានបាត់បង់ជីវិតបាទប៉ុន្តែដោយសារតែបាទយើងទទួលបាននេះគឺបុកអូសបាទជាច្រើនម៉ែត្រផងដែរបាទមកដល់នឹងផ្លូវបាទបេតុងមួយកន្លែងនៅក្នុងសង្កាត់ផ្សារដំកូវទល់មុខនឹងសាលាហ៊ុននាងបាទក៏ត្រូវបានបាត់បង់ជីវិតដោយសារតែរថយន្តអូសបាទជាច្រើនម៉ែត្រផងដែរហើយម៉ូតូប្រិមិត្តបាទយើងឃើញហើយបាទនៅនឹងក្រោមរថយន្តនឹងតែម្ដងបាទសូមជួយបាទចែករំលែកក៏ដូចជាចូលរួមរំលែកទុកដល់ក្រុមក្រមបាទនៃការបាត់បង់ជីវិត
បាទក្មេងស្រីម្នាក់យើងក៏មិនទាន់ដឹងថាក្រុមគ្រួសារគាត់បានដឹងនៅឡើយទេប្រសិនជាបងប្រិមិត្តបានដឹងក៏អាចជួយសេបន្តបាទប្រិមិត្តណាបាទហើយឥឡូវនេះយើងឃើញថាបកគោការផ្សព្វផ្សាយមែនទែនពីសំណាក់បងប្អូនប្រជាពលរដ្ឋក៏ដូចជាបាទបងប្អូនដែលគាត់នៅបាទទីតាំងដែលខ្ញុំបាទកំពុងទៅផ្សាយផ្ទាល់នេះតែម្ដងឥឡូវនេះយើងបាទមើលទៅបាទប្រិមិត្តបាទបើយើងឃើញថាសពរបស់ស្ត្រីរបស់កាំងលើនោះគឺនៅវ័យក្មេងទេប៉ុន្តែបាទយ៉ាងណានោះយើងក៏មិនទាន់ដឹងថាបាទសមត្ថកិច្ចបានតាក់ទងទៅដល់ក្រុមគ្រួសារគាត់ឲ្យដឹងនៅឡើយបាទព្រោះដោយសារតែស្ត្រីនោះគឺនៅប្រហែលជាអាយុ20ឆ្នាំតិចតួចទេបាទយើងមើលបើសភាពគាត់គាត់ជិះម៉ូតូសូមើបាទមួយគ្រឿងនោះណាបាទហើយដោយសារតែបាទបន្តិចទៀតខ្ញុំបាទទៅផ្ដិតនៃផ្លាកលេខបាទនៃម៉ូតូរបស់គាត់បាទព្រោះដោយសារតែយើងឃើញថាបាទមានការចង្អៀតពេកបាទក៏សូមចូលរួមបាទចែករំលែកផងបាទរនធត់មានទៀនតែម្ដងប្រិមិត្តបាទសូមចូលរួមរំលែកទុកដល់ក្រៀមក្រំនេះផងដែរហើយដែលទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវ105ទល់មុខនឹងបាទសាលាផ្សារដំកៅបាទអធិស្ឋានបាទសាលាហ៊ុននាងក្នុងសង្កាត់ផ្សារដំកៅខណ្ឌចំការមូនបាទរាជអធិនីព្រំពេញផ្ទាល់នឹងតែម្ដងប្រសិនបាទក្រុមគ្រូសាណាបានស្គាល់អាចជួយបាទបន្តណាប្រិមិត្តបាទយើងមើលផ្លាកលេខរបស់គាត់បន្តិចតើណែអ្នកយកទៅខ្លាំម៉ណែអីស្លាប់តែម្នាក់ហ្នឹងម្នាក់តែម្នាក់នេះស្រីផងបងមិនផៅផងណោស្រីស្រីស្រីដែរណោហ្នឹងឯងបងអីហេតុការគ្រោះថ្នាក់ចរាចរណ៍បាទដែលរថយន្តបង្កខាងលើបាទបុកអូសបាទរាប់រយម៉ែត្រឯណោះបាទយើងឃើញថាបាទករណីអាខាងលើនេះចិនបងចិនបាទបងចាប់បានគាត់បានបាទបានបងបានហ្នឹងហើយបងចិនបងហ្នឹងហើយជួនជិតចិនបាទដែលទទួលបានពីកម្លាំងសមត្ថកិច្ចបាទនៃអធិការដ្ឋានបាទខណ្ឌចំការមូនគឺគាត់បានបរោះជួនជិតចិនបាទហើយរថយន្តនោះនៅខាងមុខនឹងតែម្ដងបាទគាត់បានអូនគាត់បានហើយចាប់បានអូនចាប់បានទាំងមនុស្សទាំងរថយន្តណាដែលជួនជិតចិនបាទប្រិមត្តទាំងអស់គ្នាគឺស្ត្រីខាងលើនេះបាក់បុកអូសរាប់រយម៉ែត្រឯណោះយើងទៅមើលរថយន្តយើងបានមើលមិញហើយបាទយ៉ាងណានោះយើងក៏មិនទាន់ដឹងថាក្រុមគ្រួសាររបស់ប្អូនស្រីបាននៅតាណាទេបាទព្រោះដោយសារតែអាត្មានេះបាទម៉ោង12ជាងប្រហែលជាគាត់អ្នកលក់ដូរឬមួយក៏គាត់ប្រកបរបរអីក៏យើងអត់ទាន់ដឹងទេបាទព្រោះដោយសារតែបាទម៉ូតូរបស់គាត់ហ្នឹងគឺនៅមានបាទបាក់កដាស់ដែលផ្ញើបាទហើយដោយសារតែការបុកនេះគឺបាទរាប់រយម៉ែត្រឯណោះបាទយ៉ាងណានោះក៏សូមឲ្យជួយរួមបាទសេបតដើម្បីឲ្យក្រុមគ្រួសាររបស់គាត់បានទទួលដំណឹងបាទនៃហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលស្ត្រី2នាក់បាទត្រូវបានរថយន្តបុកអូសបាទជាច្រើនម៉ែត្របណ្ដាលឲ្យស្លាប់ម្នាក់បាទនឹងម្នាក់ទៀតនឹងគឺបាទរងរបួសធ្ងន់បាទត្រូវបានដឹកយកទៅបញ្ជូនទៅមន្ទីរពេទ្យផងដែរហើយទីតាំងនេះគឺនៅតាមបណ្ដោយផ្លូវ105ក្នុងសង្កាត់ផ្សារដំកៅបាទខណ្ឌចំការមូនបាទរាជធានីភ្នំពេញបាទហើយក្រែងលោកមានអ្នកដែលស្គាល់បាទភិនភាបាទខាងលើនេះអាចមករកបាទនៅទីតាំងចំណុចបាទមុខសាលាហ៊ុននាងផ្ទាល់នឹងតែម្ដងណាបាទយើងមើលរថយន្តដែលបង្កវិញបាទព្រោះដោយសារតែសមត្ថកិច្ចបាទបញ្ជាក់ហើយគឺខាត់បានទាំងបាទម្ចាស់ជាជនជាតិចិនបាទរីឯបាទរថយន្តនេះគឺត្រូវបានខាត់ដែលបងប្អូនវិជីវរដ្ឋរបស់យើងព្យាយាមគប់បាទបណ្ដាលឲ្យខ្ទេចបំណែកនៃខាងក្រោយនឹងតែម្ដងបាទប្រិមិត្តនេះគឺជារថយន្តបាទដែលត្រូវបានខាត់នឹងតែម្ដងណាប្រិមិត្តដែរយើងឃើញថាបាទទូរស័ព្ទគាត់អត់មានទេចុះសុំវិញអូយមែនតិចហ៎4ស្តុកបាទអូនរហូតតាំងពីស្តុកនេះរហូត
កូនមុខសាលាខ្ញុំយើងបានសម្អូនពលយើងចូលហើយនេះក្នុងទឹកដីសាលាប្រិមិត្តដែលកំពុងទទួលសមាសនាទាំងអស់គ្នាបាទកំពុងសមត្ថកិច្ចខាត់បាទយកទៅប៉ុះហើយបាទដើម្បីបាទដោះស្រាយតាមនីតិវិធីបាទផ្លូវច្បាប់បាទចំពោះបាទដែលអបរោះជនជាតិចិនបាទដែលគាត់បានបើករថយន្តបាទបំពេញបុកបារះបាទប្រិមិត្តបណ្ដាលឲ្យស្ត្រីម្នាក់ហ្នឹងគឺស្លាប់បាទយ៉ាងអនុយអធមបាទនៅក្នុងសង្កាត់ផ្សារដំកូវបាទខណ្ឌចំការមួនបាទរាជធានីព្រំពេញតែម្ដងបាទយើងឃើញថានេះគឺជារថយន្តបង្កដែលជាបាទកំពុងតែផ្សាយបាទចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់បាទដែលកំពុងតែទស្សនាផងដែររថយន្តរបស់គាត់ហ្នឹងគឺភ្នំពេញបាទ2បាទ BK បាទ19និង37ដែលត្រូវបានកម្លាំងបាទសមត្ថកិច្ចនៃអធិការដ្ឋានខណ្ឌចំការមួនបាទធ្វើការសហការគ្នាឃាត់បានបាននៅទីតាំងនេះនឹងតែម្ដងបាទបានហើយចាប់ពោណាខលរបស់ទីគាត់ឯងឡានអត់ធ្វើហើយបាទអរគុណណាស់ទូទៅនៃជួនហើយលោកអ្នកនឹងតាមដានបន្តទៀតនៅរោងចាំមើលសាច់ញាតឥឡូវនេះគឺសមត្ថកិច្ចលោកក៏បានជួយមកដល់បាទដើម្បីបាទយ៉ាងណានោះបាទប្រិមិត្តដែរកំពុងតែទស្សនាបាទយើងក៏សូមចូលរួមបាទរំលែកទុកបាទដល់ក្រុមក្រមនេះផងដែរបាទហើយឥឡូវនេះគឺសពត្រូវបានលើកចេញហើយបាទកំពុងតែបាទតំណាក់តនងរកក្រុមគ្រូសាគាត់បន្ថែមបាទផងដែរបាទហើយយ៉ាងណានោះក៏អរគុណសម្រាប់បងប្អូនទស្សនាទាំងអស់គ្នាបើសិនជាមានពាក្យពេចន៍បាទត្រង់ណាដែរមិនសមរម្យនោះក៏សូមអធ្យាស្រ័យផងដែរបាទឥឡូវនេះជាស្ដែងយ៉ាងណានោះសពយកទៅហើយបាទប្រិមត្តទាំងអស់គ្នាបាទបញ្ជាក់បាទម្ដងទៀតផងដែរចំពោះករណីនេះដែលរថយន្តបង្កបាទខាងលើនេះគឺត្រូវបានកម្លាំងសមត្ថកិច្ចខាត់បានបាទទាំងម៉ូតូក៏ដូចជារថយន្តផងដែរអត់សូមអធ្យាស្រ័យទាំងមនុស្សនិងរថយន្តបាទទីតាំងដូចខ្ញុំបានបញ្ជាក់អញ្ចឹងប្រិមត្តនៅតាមបដោយផ្លូវបាទ105ទល់មុខនឹងសាលាហ៊ុននៀនក្នុងសង្កាត់ផ្សារដំកូវបាទខណ្ឌចំការមួនបាទរាជធានីព្រំពេញបុកប្រមាណមកគ្រប់1គីឡូណាពីណាមកវិញបុកមក306មកណាអូ306កាត់432បានដល់ដល់នឹងទៀតហើយកាត់ទៅដែរបាទដេរឆានមានទៀននឹងតែម្ដងបាទបាទយើងឃើញថាមិនដឹងថាគ្នាពិបាកមិនវិញទេបើបុកអូបាទប្រហែលជាចូល1គីឡូដីអញ្ចឹងណាបាទប្រិមិត្តបាទឥឡូវនេះគឺសមត្ថកិច្ចឃាត់បានហើយបាទហើយបងប្អូនសាច់ញាតិរបស់គាត់បានដឹងនៅឡើយបាទក៏យើងអត់ទាន់ដឹងទេបាទរងចាំបន្តទៀតហើយយ៉ាងណានោះបើសិនជាមានបាទក្រុមគ្រូសាររបស់គាត់បាទបានមកដល់អីខ្ញុំបាទនឹងធ្វើការផ្សព្វផ្សាយបន្ថែមចែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងបាទដែលកំពុងតែទស្សនាការផ្សាយផ្ទាល់បាទរបស់អង្គភាពភាសាព័ត៌មាន CANU ផងដែរហើយយ៉ាងណានោះយើងឃើញហើយព័ត៌មានបាទលំអិតយើងនឹងអាចបញ្ជាក់បន្ថែមនៅក្នុងជុំវិញនេះបាទព្រោះដោយសារតែបាទសមត្ថកិច្ចបាទកំពុងតែអនុវត្តតាមបាទនីតិវិធីបាទយកជនជាតិតៃចិនកាំងលឺនឹងគឺទៅបាទធ្វើការស៊ូនោមផងដែរបាទប្រិមិត្តអរគុណសម្រាប់អទស្សនាទាំងអស់គ្នាបាទនៅក្នុងការផ្សាយផ្ទាល់នេះផងដែរប្រសិនបាទបងប្អូនមានបាទបងប្អូនសាច់ញាតិអីមករោនៅទីនេះបានណាប្រិមិត្តបាទឥឡូវនេះក៏អរគុណបាទព្រោះដោយសារតែការផ្សាយផ្ទាល់នេះគឺទលំទលាយសម្រាប់ឲ្យក្រុមគ្រួសារសាច់ញាតិរបស់គាត់បានដឹងក៏ដូចជាទទួលដំណឹងបាទនេះបាទស្ត្រីខាងលើដែលត្រូវបានបាត់បង់ជីវិតអាយុបាទ20ឆ្នាំជាងយើងមើលនេះភិនភាកបាទត្រូវបានរថយន្តជនជាតិចិនហ្នឹងបុកអូមកប្រហែលជា1គីឡូដីបណ្ដាលឲ្យគាត់បាទស្លាប់យ៉ាងអនុយធម៌នឹងតែម្ដងបាទហើយសភាពសពយើងមិនអាចបាទថតចិត្តបានក៏សូមអធ្យាស្រ័យផងដែរបាទយ៉ាងណានោះក៏អរគុណសម្រាប់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែទស្សនាផងដែរបាទហើយក៏អរគុណបាទមានទានបាទមុននឹងបញ្ចប់ក៏ឆ្លៀតពេលអរគុណទៅដល់ម្ចាស់អបតំបាទគឺបរិយព្រមៀសក៏ដូចជាគម្រោងដីឡូសូនឧស្សាហកម្មកំពង់សាលាផងដែរហើយឥឡូវនេះគឺអរគុណបើសិនជាមានក្រុមគ្រួសាររបស់គាត់បានមកដល់ខ្ញុំបាននឹងធ្វើការផ្សព្វផ្សាយម្ដងទៀតដើម្បីបាទឲ្យបងប្អូនបានទទួលដំណឹងទាំងអស់គ្នាផងដែរបាទសម្រាប់ពេលនេះអរគុណប្រិមិត្តនិងគ្រូលីផងដែរ